វីតខ្ញុំសុំអត់ទៅមួយបងចាមវិញ មិនចឹងបលីណែអាជីអត់នាងនៅទេហើយបើនាងនៅក៏គេមិនអោយនាងបានសុខដែរ ខ្ញុំជពាក់លុយវីតអញ្ចឹងខ្ញុំត្រូវធ្វើការសងលុយវីតខ្ញុំអរគុណណាបងចាម អីម្ចាស់យើងភ្លេចប្រាប់អីមកចំណុចនាងល្អតែនាងក្បាលរឹងតិច ចុះនាងនឹងឈួតទេ អឺអត់អីពេលនាងដូចចិត្តចាំប្រាប់យើងម្ដងទៀតនិយាយទៅវិញអីយ៉ាងម៉ាលីអើយដោះស្រាយមកជីថាម៉េចអីនេះ ហើយនឹងឯងមកវិញទៅអីភ្លេចគិតថាជពាក់លុយលោកវីតសងអត់ទាន់គ្រប់នាងឯងជពាក់លុយវីតចាប្រហែល5000ដុល្លារហឹមស្មានទៅច្រើនលុយ5000សោះចេញហ៎លុយប៉ុណ្ណឹងទុកយើងអ្នកសងហឹមគិតទៅកូនអ្នកមានចូលចិត្តហឺហាជះលុយចឹងមែនសុំទោសខ្ញុំអត់ទម្លាប់ឲ្យគេចេញលើឲ្យផងនាងឯងចង់ឌឺយើងមែនខ្ញុំមិនឌឺណា ធម្មតាធម្មតាឈៀលឈៀលជុំតិចនាងនឹងលួចស្ដាប់យើងបានមុនហ្នឹងអើ ជី វីតចុះនាងនឹងកើតអី ចាំបងសួរនាងសិន វីតត្រូវតែដេញនាងនឹងចេះឲ្យបានទោះក្នុងលក្ខខណ្ឌណាក៏ដោយវីតបើវីតនៅតែមិនដឹងអញ្ចឹងច្បាស់ជាគេព្រួតដៃកុហកវីតដែរមិនដឹងថាពួកគេមានគោលបំណងអីអញ្ចឹងខ្ញុំមានតែទ្រាំនៅដើម្បីជួយវីត ម៉ាលី មិនលោកវីតគេបញ្ជាមកទៀតអា ហើយនាងមកវិញធ្វើអី បើខ្ញុំនិយាយលោកវីតជឿខ្ញុំអត់ រឿងអីនិយាយមកហើយអ្នកនាងជីខ្ញុំសូមស្ដាប់ដែរបង លោកវីតខ្ញុំនៅជាពាក់លុយលោកវីតហើយម៉ែខ្ញុំគាត់ថាបើសិនខ្ញុំទៅទេហាគាត់នឹងវាយខ្ញុំឲ្យស្លាប់លោកវីតឲ្យខ្ញុំធ្វើការទៀតណាណាលោកវីតណាហើយខ្ញុំសុំតដែលមុននោះខ្ញុំឌឺអ្នកនាងជីហើយខ្ញុំសន្យាថាខ្ញុំឈប់ឌឺអ្នកនាងជីទៀតហើយ អីមីនេះមិនចេះខ្លាចអ្នកនាងជីដែរដល់ អីហើយយាយឯងមកលឺទៅអីតោះទៅវិញ ណែគេទៅវិញអស់ហើយនាងចង់និយាយពីអី មើលទៅវីតប្រាប់ត្រង់ក៏មិនជឿដែរអញ្ចឹងមានតែលេងល្បិចទៅល្បិចជាមួយនឹងជីហ្នឹងឯងបានឲ្យវីតភ្លឺភ្នែកខ្លះ ណែហើយនាងគិតយូរមែននេះចង់និយាយពីអីនិយាយមក ឲ្យខ្ញុំទៅមិនកាលមុនវីតចាប់ខ្ញុំណាចុះបើខ្ញុំមានផ្ទៃពោះអ្នកណាទទួលខុសត្រូវ អូនាងអត់ទៅដោយសាររឿងហ្នឹងអីហ៎ ហ្នឹងហើយខ្ញុំចង់ប្តឹងលោកវីតដែរពីបទរំលោភខ្សែបសន្តិវៈ ខ្ញុំខំគិតថានាងជាមនុស្សល្អ គ្មានមនុស្សស្រីណាល្អពេលដែលគេធ្វើដាក់អញ្ចឹងឯងវីត អូខេនាងចង់ប្តឹងតែប្តឹងហើយនាងត្រូវការលុយមក ចង់បានលុយហើយក៏ចង់ធ្វើជាប្រពន្ធវីតដែរ ណែនាងផ្កើណាស់នេះនាងប្រាប់មកថានាងចង់បានលុយប្រហែល ខ្ញុំសុំគិតមើលសិនប្រហែលជាខ្ញុំជាប្រពន្ធដើម ហើយនាងនោះជាប្រពន្ធចុងត្រូវឯវីត នាងនេះមិនណយខំគិតថានាងជាមនុស្សល្អ ត្រូវឯខ្ញុំមិនណយទេ អូខេ តាមពិតមនុស្សយើងស្លូតពេកក៏មិនកើតស្លូតពេកគេជន់តងាប់ហឹមម៉ាលីអើយស្អែកមិនដឹងមានរឿងអីកាត់ឡើងមើលទៅដូចមិនស្រួលឯងឆាយសង្ស័យនាងនឹងលួចស្ដាប់យើងមុនហ្នឹងហ្មងសុកសុកកាត់ឆ្លើយបានហើយមកចេះវិត នាងអត់ព្រមទៅឯង ស្អីគេនាងគ្រាន់តែជាអ្នកបម្រើវិតអត់មានសិទ្ធិដេញនាងឯង ខ្ញុំធ្លាប់ធ្វើខុសលើនាង ហើយធ្វើខុសអីគេ ខ្ញុំចាប់នាង វិតចាប់វា ជីចាំបានយប់មុនអត់ឥឡូវបងទៅមុនណាបងមានអារម្មណ៍ថាបងថតបានទេ វីតអឺវីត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  នេះនេះអត់ទាន់ដេកទេខ្ញុំទ្រាំលេងបាននាងនៅស្ងៀមខ្ញុំបានចាប់នាងយប់ណា អើយវីតអើយវីតចុះឥឡូវនៅណាទៅវាចង់បានអី នាងចង់ប្តឹងហើយចង់ធ្វើជាប្រពន្ធខ្ញុំដូចជីដែរ វាប្រហិននៅថ្នាក់ហ្នឹង ជីបាទសម្រាប់ជីគេងហ្នឹងណាបងទៅគេងនៅសាឡុង ចុះមកដេកមួយគ្នាវាថៃ មកខ្ញុំអត់ទាន់ទម្លាប់ជីសម្រាប់ហ្នឹងណា វីតៃវីតនៅល្ងងដល់ណាទៀតបើអញ្ចឹងដែរដេកនៅនេះមានន័យអីទៅដេកផ្ទះវិញល្អជាងបថវីតតាំងពីយប់មកអត់មានងូតទឹកទេ ភ្លឺ ភ្លឺអីអូនងូតទឹកស្លៀកពាក់ហើយអីវីតតែងូតទឹកទៅហើយចាំតែញ៉ាំអីជុំគ្នានៅក្រោមយាយព្រឹកនេះបានអីញ៉ាំ បបរត្រីងៀតនិងពងទាប្រៃអ្នកនាងជី អញ្ចឹងរៀបឲ្យខ្ញុំមកចឹងខ្ញុំឃ្លាន ចា ចោះមលីអី អត់ទាត់ខុកទេលោកផុសអើយ ដឹងអ្នកបំរើស្អីយាយទៅហៅនាងហ្នឹងមកឲ្យលាងចានលាងអីនេះ ចាអ្នកនាង វីតត្រូវហ៊ានធ្វើចិត្តឲ្យដាច់ត្រូវដេញដេញទៅ មកយាយចំទាវចំទាវ ចាយាយ ហើយចុះមកបានហើយចំទាវ ម៉ោង8:10នាទីម៉ោងចេញពីបន្ទប់ម៉ាលី ថ្ងៃឌឺយើងមិនមែនមានក្មេងឆ្លើយ អត់មានបានឌឺផងយាយបែបឈៀលឈៀលហើយមានអីញ៉ាំអត់យាយ បបា តោះចឹងយាយ ចុះថ្ងៃហ្នឹងមីដឹងបែបខ្លែអញចឹងបៃ អ្នកវីនត្រីងៀតយាយធ្វើឆ្ងាញ់ណាស់ណែនាងមានសិទ្ធិអីមកអង្គុយស្មើយើងហ្នឹង ចំទាវអញ្ជើញទៅលៀងបន្ទប់ទឹកហើយមកអង្គុយអីហ្នឹងវិញ យាយសុំបបរមួយចានមកយាយកុំដួលឲ្យវា យេលុះបបរឲ្យមលីមចាន ចាលោកវីត អរគុណយាយវីតពីដេញគិតអីហ្នឹងយាយមានតែបបរអត់មានថៃងៀតពងទាប្រេចាស់ សុំទោសមានតែសម្រាប់លោកវីតហើយអ្នកនាងជីទេចាសម្រាប់នាងអត់មានទេ អូ ណែញ៉ាំអស់គ្នា ខ្ញុំមិនចេះញ៉ាំទេ អីក៏សម្បើមបែះអ្នកនាងជី ណែនាងចង់បានន័យថាម៉េចហ្នឹង ធម្មតាធម្មតាឈិលឈិល ណែនាងជាម្ចាស់ផ្ទះឬក៏ខ្ញុំជាម្ចាស់ផ្ទះនេះ អត់ខ្វល់ញ៉ៃញ៉ៃប្តឹងពីបត់រំលោភខ្សែបសន្តិវៈ នាង យើងថ្ងៃក្រោយឆ្លាតជាងនឹងតិចទៅ ណែហើយនាងមើលខ្ញុំរងថ្ងៃល្ងងខ្លាំងណាស់ទៅហ៎ ចាល្ងងហ្នឹងហី ខ្ញុំរាល់ថ្ងៃវាល្ងងឡើយណាខ្លះបើនាងឆ្លើយមិនត្រូវខ្ញុំចាប់បឺតមាត់ណា យើងរងថ្ងៃឆ្លាតតែមួយរឿងនឹងគត់តណ្ហាក្រាស់វិដៃវិតល្អពេកតែល្អខុសមនុស្សជាឯងលក្ខការចិត្តពេលអញ្ឆែឲ្យធ្វើអីយាយឯងធ្វើហ្នឹងទៅ ចាអ្នកនាង ហើយមួយទៀតបើផែនការខ្ញុំបរាជ័យប្រាក់ខែយាយ500ក៏មិនបានដែរ ចា យាយទៅវិញហ៎វីតអូនចង់ទៅផ្ទះ ជីចង់ទៅផ្ទះ អឺអូននឹកប៉ាហើយឃ្លានបាយអូនចង់ញ៉ាំបាយនៅផ្ទះ អត់អីចាំបងជូនទៅចាម្លេះនៅផ្ទះខ្ញុំជូនជីទៅផ្ទះ អូនអរគុណណាស់វីតស្រីកំពូលល្បិច ម្ដងហ្នឹងឯងទៅធ្វើបានណាបើអត់អីបងសំខាន់ក៏បើជួមួយហ្នឹងបានលុយឲ្យបានស្រួលទៀតរកណាបានបងឯងទៅមុនណាឯងតាមក្រោយខ្ញុំស្រឡាញ់ត្រង់រៀងនេះ ហើយនេះជាការលើកទឹកចិត្តសាច់ក្តាមជប៉ុនលាក់គីរសជាតិហិលបើមួយនេះសាច់ក្តាមជប៉ុនលាក់គីរសជាតិដើមហើយមួយនេះរសជាតិមីហិលកូរ៉េអឺមសាច់ក្តាមជប៉ុនលាក់គីរសជាតិហិលនេះឆ្ងាញ់ហ៎បងចំណែកសាច់ក្តាមជប៉ុនលាក់គីរសជាតិដើមនេះក៏ឆ្ងាញ់ដែរអឺមចំណែករសជាតិមីហិលកូរ៉េនេះក៏ឆ្ងាញ់ដែរបងសាច់ក្តាមជប៉ុនលាក់គីទៅបញ្ចេញថ្មីតែលក់ដៃណាសំខាន់រសជាតិឆ្ងាញ់ អីមកកញ្ចប់ហ្នឹងមិនបានទេបងតែ500រៀលទេហើយមកកញ្ចប់ហ៎មានសាច់ក្តាមពីរដើមសាច់ក្តាមជប៉ុនលាក់គីឆ្ងាញ់ឈ្ងុយមានជាតិសម្រាប់ញ៉ាំលេងញ៉ាំជាមួយបាយឬញ៉ាំមួយមីកាន់តែត្រូវគ្នាសាច់ក្តាមជប៉ុនលាក់គីញ៉ាំបែបណាក៏ឆ្ងាញ់ឆ្ងាញ់បងហើយកន្លែងណាក៏មានលក់បងសាច់ក្តាមជប៉ុនលាក់គីមានលក់នៅលើទីផ្សារនិយាយទៅកន្លែងណាក៏មានលក់ដែរអរគុណបងដែលឲ្យសាច់ក្តាមជប៉ុនលាក់គីលើកទឹកចិត្តចឹងអញទៅមុនដែរឯងយ៉ាប់ទៅតាមក្រោយអញហ៎ វីតថ្ងៃហ្នឹងនៅលេងផ្ទះអូនមួយថ្ងៃឯណាចាំយប់ចាំទៅវិញ OK វីតអូនគិតថាឲ្យម៉ាលីឈ្នះចោះអូនសុខចិត្តចាញ់ចាញ់ជាព្រះឈ្នះជាមាវីតធ្លាប់ឮអត់ បើបានជីគិតចឹងបងសប្បាយចិត្តវិញហើយបងនឹងព្យាយាមដោះស្រាយតែបងសុំពេលបន្តិចណា អត់អីទេវីតតាមសម្រួលចោះប្រហែលជានាងសម្លឹងឃើញទ្រព្យសម្បត្តិវីតខុសពីជីនេះជីស្រឡាញ់វីតដោយស្មោះ បាទបងអរគុណហើយដែលជីស្រឡាញ់បងស្មោះអូមកកូននេះមកញ៉ាំបាយ តោះវីតញ៉ាំបាយ អឺមកគួយមកកូនអឺ អឺអឺប៉ាដឹងមុនថាកូនមកកុំអីប៉ាត្រៀមហូបឆ្ងាយឆ្ងាយអីអត់តោះគុណតោះ នេះវីតញ៉ាំមកច្រើនច្រើនណាស់ណា អរគុណជីអឺប៉ាដាក់ថ្ងៃការហើយណាជាប់ថ្ងៃអាទិត្យ13ថ្ងៃទៀតការមកហូបមកកូន អរគុណណាប៉ាដែលគិតគូរកូនទាំងពីរវីតស្អែកយើងទៅមើលឈុតការឲ្យហ្មងអើ បាទវីដាកូនជីស្អាតក៏ស្អាតឆ្លាតក៏ឆ្លាតមិនខ្លួនឯងមិនអោយជួយលក់លេទៅអបស្នេហ៍ខ្លួនឯងមកទៅ មែនទេវីតតិចទៀតប្រពន្ធគ្នាសង ឥឡូវលេទៅអបស្នេហ៍ហ្នឹងគឺផ្ទុះស្រាប់ហើយអញ្ចឹងជីចាំលក់សាប៊ូដោះខ្លួនសាប៊ូកក់សក់ស្នេហ៍ក៏បាន ចាលក់អីក៏បានដែរឲ្យតែផលិតផលរបស់ប្តី ប៉ាសប្បាយចិត្តដល់ហើយព្រោះជាក្តីប្រាថ្នារបស់ប៉ាប៉ាចង់ឲ្យជីបានទៅវីតព្រោះឲ្យវីតបកែរស់ស៊ីមើលតែលេទាំងអស់ស្នេហ៍ក៏ដាក់ពុបទូប៊ូងបង ឆាយ មកចេះបងឆាយអើយមិនមិនអោយអាបិតតលឿនទៅខ្ញុំពងតែខាត់វីតនេះ អូនឯងជួយខ្វល់វីតឲ្យវានៅនឹងសិនឯង ឲ្យលឿនទៅចាត់វីតទៅតាមតនណា អូនឯងជួយរកលេសពំវៀងវាតាណាតណៃទៅ ខ្ញុំពងតែខាត់ឯតា ម៉ោងប្រហែលនេះនៅផ្ទះនឹងមិនទៅមលីអីជីតាណាយូរម៉េះ វីតអូនខំបក់ក្រួយឲ្យវីតញ៉ាំឯងណាវីតញ៉ាំមើលអូនអ្នកបក់ផ្ទាល់ដៃណា អញ្ចឹងមកចង់ឲ្យបាត់តាណាយូរ ធ្វើម៉េចវ៉ែដានឲ្យវីតនៅយូរបានណានេះវីតទៅមើល Spider-Man នៅ Cambo Cinema ឯង យាយនាងនឹងដល់ណា នៅលើផ្ទះ ណែយាយយកដាក់កាហ្វេឆុងអានេះប្រាប់ថាយាយដាក់ឆុងឲ្យអញហេវយូរហើយ ចុះនិយាយឆុងកាហ្វេយូរម៉េចវ៉េអីទ្រាំនេះចង់បានទេនេះរៀងស្អាតឃើញហើយហេវមក កាហ្វេណាគេយាយ យាយឆុងឲ្យផឹកអូ ចម្លែកម៉េចយាយខ្ញុំមិនមែនយល់សពណាឯង ហឹមយាយឆុងឲ្យមែនណាក៏ភ្លេចផឹកហ៎ ដូចជាមិនសូវស្រួលទេនេះ